ាសរផលិតផលគុណភាពស្តង់ដារបរិយជឿជាក់លើខ្លួនឯងជឿជាក់លើក្លាសរសម្ភូកសក់សម្ភូរបស់ក្លាសរជាមុនស្នេហ៍សម្រាប់បរិយបានកា